តើអ្នកគិតថាជំងឺទឹកនោមផ្អែមជាអ្វីជាជំងឺដែលតាក់ទងនឹងជាតិស្ករត្រូវទេតើអ្នកភ្ញាក់ផ្អើលទេបើខ្ញុំប្រាប់អ្នកថារាល់6វិនាទីមានមនុស្សម្នាក់ស្លាប់ដោយសារជំងឺទឹកនោមផ្អែមនៅទូទាំងពិភពលោកមនុស្សពេញវ័យម្នាក់ក្នុងចំណោម10អ្នកមានជំងឺទឹកនោមផ្អែមក្នុងចំណោមអ្នកឈឺ2អ្នកមានតែម្នាក់ប៉ុណ្ណោះដែលដឹងថាខ្លួនឈឺដូច្នេះយើងចាំបាច់ត្រូវតែដឹងថាជំងឺនេះជាអ្វីហើយយើងគ្រប់គ្រងវាដូចដូចទឹកនោមផ្អែមគឺជាជំងឺមួយដែលបរិមាណគ្លីកូសនៅក្នុងឈាមកើនឡើងដោយសារសារពាង្គកាយមិនអាចប្រើប្រាស់វាបានត្រឹមត្រូវព្រោះលំពេងមិនអាចផលិតអរម៉ូនអង់ស៊ីលីនឬផលិតមិនគ្រប់គ្រាន់ឬមកពីអរម៉ូនអង់ស៊ីលីនមិនដំណើរការអង់ស៊ីលីនធ្វើឲ្យគ្លីកូសចេញពីក្នុងឈាមចូលទៅក្នុងកោសិកាឥឡូវយើងមកមើលដំណើរការនេះឲ្យគៀកជាងនេះបន្តិចខ្លួនយើងបរិភោគជាតិស្ករឬកាបូអ៊ីដ្រាតហើយបំបែកទៅជាគ្លីកូសថ្លើមរបស់យើងក៏ផលិតគ្លីកូសផងដែរអង់ស៊ីលីនគឺជាអរម៉ូនដែលផលិតដោយលំពេងហើយវាអនុញ្ញាតឲ្យគ្លីកូសចូលទៅក្នុងកោសិកាផ្សេងៗនៅក្នុងកោសិកាគ្លីកូសគឺជាប្រភពថាមពលដើម្បីឲ្យយើងមានជីវិតលូតលាស់និងជួសជុលកោសិកាបើមិនជាយើងកើតជំងឺទឹកនោមផ្អែមសារពាង្គកាយយើងមិនអាចប្រើប្រាស់គ្លីកូសបានល្អឡើយហេតុនេះគ្លីកូសនឹងកើនឡើងនៅក្នុងឈាមជំងឺទឹកនោមផ្អែមមាន2ប្រភេទប្រភេទទី1គឺលំពេងអ្នកជំងឺមិនអាចផលិតអង់ស៊ីលីនបានសោះឡើយប្រភេទទី2គឺអ្នកជំងឺអាចផលិតអង់ស៊ីលីនបានប៉ុន្តែអង់ស៊ីលីនមានបរិមាណតិចពេកឬមិនដំណើរការប្រភេទទី1កើតឡើងដោយសារដំណប់ស៊ាំគឺដំណប់ស៊ាំរបស់រាងកាយអ្នកជំងឺបំផ្លាញកោសិកាផលិតអង់ស៊ីលីនប្រភេទទី1នេះមិនពាក់ព័ន្ធជាមួយរបបអាហារឬរបៀបរស់នៅឡើយហើយបច្ចុប្បន្នគ្មានវិធីព្យាបាលឲ្យជាដាច់នោះទេគឺមានតែត្រូវចាក់អរម៉ូនអង់ស៊ីលីនរាល់ថ្ងៃរោគសញ្ញានៃជំងឺទឹកនោមផ្អែមប្រភេទទី1មានដូចជាណោមញឹកអស់កម្លាំងស្រកទម្ងន់ហើយដែលរោគសញ្ញាទាំងនេះកើតឡើងភ្លាមៗបើសិនជាគ្មានអង់ស៊ីលីនគ្លីកូសមិនអាចចូលទៅក្នុងកោសិកាបានឡើយកោសិកាក៏មិនអាចប្រើប្រាស់គ្លីកូសផលិតថាមពលបានដែរហេតុនេះខ្លួនរបស់យើងនឹងប្រើប្រាស់ជាតិខ្លាញ់នៅក្នុងកោសិកាដើម្បីផលិតថាមពលជំនួសវិញអញ្ចឹងហើយទើបធ្វើឲ្យយើងស្រកទម្ងន់ទឹកនោមផ្អែមប្រភេទទី1អាចកើតឡើងនៅលើមនុស្សគ្រប់វ័យតែជាទូទៅគេច្រើនសង្កេតឃើញកើតលើមនុស្សក្រោមអាយុ40ឆ្នាំទឹកនោមផ្អែមដែលកើតលើកុមារភាគច្រើនគឺជាជំងឺទឹកនោមផ្អែមប្រភេទទី1ទឹកនោមផ្អែមប្រភេទទី2ច្រើនកើតលើមនុស្សចាប់ពីអាយុ40ឆ្នាំឡើងប៉ុន្តែឥឡូវគេក៏សង្កេតឃើញមនុស្សក្រោមអាយុ40ឆ្នាំឧស្សាហកើតជំងឺនេះផងដែរជំងឺទឹកនោមផ្អែមប្រភេទទី2មានប្រមាណ85ទៅ95%នៃករណីជំងឺទឹកនោមផ្អែមសរុបគេព្យាបាលវាដោយរបបអាហារនិងលំហាត់ប្រាណគេក៏ប្រើថ្នាំឬចាក់អរម៉ូនអង់ស៊ីលីនផងដែរខុសពីទឹកនោមផ្អែមប្រភេទទី1ដែលកើតភ្លាមៗជំងឺទឹកនោមផ្អែមប្រភេទទី2គឺវិវត្តម្ដងមិនតិចម្ដងមិនតិចដែលធ្វើឲ្យអ្នកជំងឺពិបាកដឹងខ្លួនកត្តាហានិភ័យមួយចំនួនដែលធ្វើឲ្យមានជំងឺទឹកនោមផ្អែមប្រភេទទី2មានដូចជាការមានសមាជិកគ្រួសារមានជំងឺទឹកនោមផ្អែមការធាត់លើទម្ងន់របបអាហារមិនល្អការមិនធ្វើសកម្មភាពរាងកាយឬធ្វើមិនគ្រប់គ្រាន់អាយុការលើសម្ពាធឈាមនិងជាតិទឹកពន់គឺជនជាតិអាស៊ីខាងត្បូងមានហានិភ័យខ្ពស់ជាងគេបើតាមកត្តាហានិភ័យខាងដើមយើងអាចនិយាយបានថាការផ្លាស់ប្ដូររបៀបរស់នៅពិតជាអាចទប់ស្កាត់ការកើតជំងឺទឹកនោមផ្អែមប្រភេទទី2នេះគឺតាមរយៈការធ្វើលំហាត់ប្រាណហើយនិងការរក្សាទម្ងន់សមស្របការធ្វើលំហាត់ប្រាណ30នាទីក្នុងមួយថ្ងៃអាចកាត់បន្ថយហានិភ័យបានរហូតដល់ទៅ 40% ឥឡូវអ្នកដឹងហើយអំពីជំងឺទឹកនោមផ្អែមប្រភេទទី1និងប្រភេទទី2ហើយក៏ដឹងទៀតថាការរក្សារបៀបរស់នៅល្អនឹងជួយកាត់បន្ថយហានិភ័យនៃការកើតជំងឺនេះ